ឃ្លាំងក្របរំសាយរបស់ប៉ូលីសល្បាតព្រំដែនថៃយ៉ាងកក្រឹកកក្រែងនៅខេត្តសុរិន្ទបាងកកកងទ័ពភូមិន្ទថៃបានរាយការណ៍ឲ្យដឹងនៅថ្ងៃទី24កុម្ភៈនេះថាមានករណីផ្ទុះនឹងឆេះឃ្លាំងផ្ទុកក្របរំសាយរបស់កងកម្លាំងប៉ូលីសល្បាតព្រំដែនលេខ21ដែលស្ថិតនៅលើផ្លូវវាងក្រុងសង្មឿងខេត្តសុរិន្ទកាលពីវេលាម៉ោងប្រមាណជា7:30នាទីនេះបើតាមការចុះផ្សាយដោយសារព័ត៌មាននៅក្នុងស្រុកថៃអ្នកនាំពាក្យកងទ័ពថៃឧត្តមសេនីយ៍តូរីថៃសូរាវីបានឲ្យដឹងថាកងទ័ពបានចាត់បញ្ជូនកម្លាំងនិងរថយន្តពលិតអគ្គិភ័យជាច្រើនគ្រឿងចូលទៅអន្តរាគមន៍ជួយអាជ្ញាធរមូលដ្ឋានភ្លាមៗដើម្បីទប់ស្កាត់ការឆាបឆេះរៀបចំសម្ដាប់ធ្នាប់ចរាចរណ៍និងរដ្ឋបတ်សន្តិសុខនៅតំបន់ជុំវិញជាមួយគ្នានេះអាជ្ញាធរក៏បានណែនាំប្រជាពលរដ្ឋឲ្យបញ្ជាការធ្វើដំណើរឆ្លងកាត់តំបន់នោះផងដែរដើម្បីសុវត្ថិភាពគូបញ្ជាក់ថាជុំវិញពីចចាំរាមដែលសង្ស័យហេតុការណ៍នេះគឺជាអំពើបំផ្លិចបំផ្លាញដោយចេតនារបស់លោកវិនថៃបានសង្កត់ធ្ងន់ថាមូលហេតុពិតប្រាកដគឺពោលតែស្ថិតក្រោមការស៊ើបអង្កេតនៅឡើយដោយពុំទាន់មានការសន្និដ្ឋានណាមួយទន្ទឹមគ្នានេះលោកក៏បានអំពាវនាវដល់សាធារណជនកុំឲ្យស្លន់ស្លោនិងស្នើកុំឲ្យចែករំលែកព័ត៌មានដែលមិនទាន់មានប្រភពច្បាស់លាស់បញ្ហាដំណងនោមក្រពះពោះវៀនថ្លើមនិងបញ្ហាលើសជាតិអាស៊ីតសុទ្ធសឹងតែជាជំងឺដែលកំពុងប្រឈមមុខខ្លាំងនាពេលបច្ចុប្បន្ននេះបង្កើនការប្រុងប្រយ័ត្នទប់ស្កាត់ឲ្យបានទាន់ពេលវេលានិងជ្រើសរើសផលិតផលយកមកប្រើប្រាស់ឲ្យបានត្រឹមត្រូវឱសថបុរាណខ្ចីខ្មៅធម្មជាតិជាផលិតផលដែលផលិតដោយគុនខ្មែរសុទ្ធសាធចម្រាញ់ចេញពីវត្ថុធាតុដើមធម្មជាតិរួមមានស្លឹករំខ្ចីខ្មៅក្បាលរមៀតនិងមើមយិនសិននិងធាតុផ្សំវីតាមីនជាច្រើនមុខទៀតជួយបង្កើនកម្លាំងជួយកម្ចាត់ជាតិពុលក្នុងឈាមដាក់សមត្ថភាពផ្លូវភេទជួយរំលាយដុំគីទាំងក្នុងនិងក្រៅជួយកម្ចាត់ជាតិខ្លាញ់បញ្ហាសន្លាក់សាច់ដុំឈឺចង្កេះនិងបញ្ចុះជាតិកូលេស្តេរ៉ុលបានយ៉ាងប្រសើរទៀតផងព័ត៌មានលម្អិតសូមឆាប់ទៅប្រអប់សារពេកឬទំនាក់ទំនងតាមរយៈលេខទូរស័ព្ទក្រុមហ៊ុន Maka Sangsong TSE ផ្ដល់សេវាប្រឹក្សាយោបល់និងការសាងសង់សំណង់គ្រប់ប្រភេទប្រកបដោយវិជ្ជាជីវៈនិងការទទួលខុសត្រូវខ្ពស់ជាសកលទំនាក់ទំនង Telegram លេខ015 299 697